បាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំបាទសូមដកស្រង់នៅអត្ថបទព័ត៌មានខ្លីមួយបាទដែលមានចំណងជើងថានោះចំចាំងលក់កាបូបខ្លាំងខ្លាយមិនទាន់ដោះស្រាយចប់ផងពេលនេះមកបោកហ្វែនរឿងសង្សារខ្លួនក្បាលតំប៉ែកពាក់សក់ខ្លាំងខ្លាយទៀតតើជាការពិតឬបាទសូមតាមដានជាមួយនឹងខ្ញុំបាទបងប្អូនច្បាស់ជាជ្រាបហើយថានៅក្នុងពេលថ្មីថ្មីនេះទូរឿងចំចាំងនិងចំខ្វាន់លក់កាបូបខ្លាំងខ្លាយនិងថែមទាំងបោកប្រាស់លុយភ្ញៀវអស់រាប់ម៉ឺនដុល្លារតាមរយៈការលក់កាបូបនិងលក់សម្ភារៈផ្សេងៗនៅលើសង្គម Facebook យ៉ាងណាមិញនៅក្នុងពេលថ្មីៗនេះមានគណនី Facebook ដែលមានឈ្មោះថា Alex Conan Real បានធ្វើការបង្ហោះសារនៅលើបណ្ដាញសង្គមថាដំណឹងស្វែងរកម្ចាស់សក់ជាប់ Blacklist នៅបារាំងរស់នៅឡែងកើតរដ្ឋនៅសិង្ហបុរីមួយរយៈអស់លក្ខរដ្ឋនៅខ្មែរហើយឆ្លៀតដាក់សក់កំអល់គេឃើញក្បាលតំប៉ែកដាក់សក់យូរទៅអស់ជាតិកៅពេលកំពុងមួយទឹកស្រាប់តែធ្លាក់សក់ជ្រុះមុខហើយក៏បានថតក្បាលតំប៉ែកខ្លួនឯងបូករួមជាមួយនឹងសក់ដែលជ្រុះខ្ញុំទៅសួរម្ចាស់ហាងគេមិនហ៊ានទទួលការពិតសំបីតែសក់ក៏ខ្លាំងខ្លាយចោះទម្រាំសម្បកកៅទៀតអញ្ចឹងតាបានវារកប្រពន្ធខ្មែរត្រូវចរិតវាឃើញសេឲ្យប្រពន្ធវាឃើញផងថាចាំជួយមើលប្តីងាយកុំឲ្យជ្រុះសក់អញ្ចឹងទៀតក្នុងរូបភាពគេសង្ស័យថាជារូបនោះជារូបរបស់ជូលៀនមិត្តប្រុសរបស់នាងចំច័ន្ទប៉ុន្តែបរិះក្នុងរូបបែរជាមិនសូវមានសក់និងមានមុខមាត់រាងចាស់បន្តិចទស្សនិកជនជាច្រើនបានលើកឡើងថារូបនោះជារូបរបស់ជូលៀនមកតលពេលនេះនាងចំច័ន្ទនិងគូស្នេហ៍មិនទាន់បកស្រាយលើពាក្យចចាមអារ៉ាមដែលគូស្នេហ៍នាងជាបរិះក្នុងរូបថតទាំងនោះនៅឡើយទេសូមតាមដានទស្សនាភាពបន្តចង់ដឹងតើចំច័ន្ទនិងគូស្នេហ៍របស់នាងដោះស្រាយយ៉ាងណាចំពោះរឿងនេះបាទសូមបងប្អូនព្រមទាំងអស់គ្នាបានតាមដាននៅ Channel សំណាងសូបន្តទៀតបាទខ្ញុំបាទនឹងផុសជាបន្តបន្តនៅរឿងនេះបាទសូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះបាទសូមអរគុណច្រើន។